ជាលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទេសនានៅព័ត៌មានជាតិសំខាន់សំខាន់រួចហើយខណៈនេះបន្តតាមដានទេសនានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិរបស់បណ្ដាញទូរទស្សន៍បាយ័នព័ត៌មានវិញម្ដងសម្រាប់ព័ត៌មានជាដំបូងនេះគឺតកតងទៅនឹងលំនៅឋានជាច្រើនកំពុងតែប្រឈមនឹងអណ្ដាតភ្លើងឆេះព្រៃនៅក្បែរទីក្រុងសេឡេករបស់សហរដ្ឋអាមេរិកអណ្ដាតភ្លើងឆេះព្រៃបានឆេះរាលដាលយ៉ាងខ្លាំងនៅតាមតំបន់នីភាគខាងកើតទីក្រុងសាឡេករដ្ឋអូតាសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃគីម្សិលមិញសេក្រារីការឲ្យដឹងថានៅក្នុងកម្លាំងភ្លើងឆេះព្រៃយ៉ាងអាក្រក់នេះបានគំរាមកំហែងដល់តំបន់សហគមន៍ជាច្រើនកន្លែងនិងគម្រោងសំណង់រាប់រយកន្លែងផ្សេងទៀតនៅតំបន់នោះអញ្ញាធននៅក្នុងតំបន់ឲ្យដឹងថានេះគឺជាការឆេះព្រៃលើកទី5ប៉ះពាល់លើតំបន់រ៉ុកផតនៅក្នុងរដូវក្តៅនេះហើយសេចក្តីរាយការណ៍ក៏បានបញ្ជាក់ផងដែរថាលំនៅឋានចំនួន3កន្លែងត្រូវរងការឆេះបំផ្លាញទាំងស្រុងដែលក្នុងពេលនេះគឺអណ្ដាតភ្លើងបានបន្តគម្រាមកំហែងថែមទៀតទៅលើលំនៅឋានមួយចំនួនផ្សេងទៀតនោះស្របពេលនឹងលំនៅឋានជាច្រើនកន្លែងប្រឈមនឹងអណ្ដាតភ្លើងឆេះរាលដាលនៅពេលខាងមុខនេះមនុស្សជាច្រើនក៏ត្រូវបានជន្លៀសខ្លួនចេញពីតំបន់រស់នៅឆ្ពោះទៅកាន់តំបន់សុវត្ថិភាពផ្សេងទៀតបើយោងទៅតាមការប៉ាន់ប្រមាណរបស់មន្ត្រីនៅក្នុងតំបន់ឲ្យដឹងថាយ៉ាងហោចណាស់ព្រៃឈើចំនួនពី350ទៅ400ហិកតាត្រូវឆេះព្រៃចាគឺត្រូវភ្លើងឆេះបំផ្លាញចំណែកឯផ្លូវជាតិជាច្រើននៅក្នុងតំបន់មួយនេះត្រូវបានបិទមិនឲ្យធ្វើចរាចរណ៍ជាបណ្ដោះអាសន្នដែលយើងក្រឡេកទៅខាងប្រទេសឥណ្ឌាវិញពាក់ព័ន្ធទៅនឹងនាវិកចំនួន18នាក់ត្រូវជាប់គាំងទៅណាមិនរួចបន្ទាប់ពីមានហេតុការណ៍ភ្លើងឆេះកប៉ាល់មួយទឹកនៅក្នុងប្រទេសឥណ្ឌានាវិករបស់ក្របាក់ចាគឺនាវិករបស់កប៉ាល់មួយទឹកមួយមានចំនួន18នាក់ត្រូវជាប់គាំងនៅក្រោយពេលដែលមានការផ្ទុះនិងឆេះនៅលើកប៉ាល់មួយទឹកនោះដែលចាក់ចេញពីទីក្រុងមុំបៃក្នុងរយៈពេលប្រមាណម៉ោងប៉ុណ្ណោះនៅថ្ងៃពុធនេះក្រុមអញ្ញាធិបបាននិយាយថាហេតុការផ្ទុះឆេះនៅក្នុងចាគឺកប៉ាល់នេះគឺជាកប៉ាល់ដែលមានឈ្មោះថា INS Zindurasek គឺទំនងជាជួបទៅនឹងអបតហេតុហើយរូបថតនិងរូបភាពវីដេអូដែលត្រូវបានគេថតដោយសាក់សីបានបង្ហាញថាគឺមានដុំភ្លើងធំនៅលើកប៉ាល់ដែលកប៉ាល់នេះគឺប្រើប្រាស់ទៅនឹងចាគឺប្រើប្រាស់នៅប្រេងម៉ាស៊ូតហើយបានចតនៅកណ្ដាលទឹកដោយសារតែជួបទៅនឹងបញ្ហាភ្លើងឆេះនោះសាក់សីម្នាក់បានបញ្ជាក់ថាបន្ទាប់ពីមានហេតុការផ្ទុះឆេះកប៉ាល់រួចមកគឺគេឮសំឡេងស្រែកហៅរបស់នាវិកចេញពីក្នុងកប៉ាល់ដើម្បីឲ្យមានការជួយសង្គ្រោះជាមួយគ្នានេះផងដែរគឺគេឮសំឡេងផ្ទុះចេញពីកប៉ាល់នោះចំនួនដល់ទៅ4ដងបើយើងទៅតាមប្រភពព័ត៌មានពីប្រទេសរុស្ស៊ីបានឲ្យដឹងថាកប៉ាល់មួយនេះគឺត្រូវបានកែសម្រួលនិងជួសជុលឡើងវិញនៅចំណតកប៉ាល់ប្រទេសរុស្ស៊ីកាលពីឆ្នាំមុនជាសម្រាប់ព័ត៌មានអន្តរជាតិជាបន្តនេះគឺបាតុករកូរ៉េខាងត្បូងនិងកោះតៃវ៉ាន់ធ្វើការប្រមូលផ្តុំប្រឆាំងនឹងប្រទេសជប៉ុននៅក្នុងឱកាសទិវារំលឹកដល់ស្ត្រីទាសករផ្លូវភេទក្នុងសម័យសង្គ្រាមបាតុករនៅក្នុងប្រទេសកូរ៉េខាងត្បូងនិងកោះតៃវ៉ាន់បានធ្វើការប្រមូលផ្តុំទ្រង់ទ្រាយធំមួយប្រឆាំងទៅនឹងប្រទេសជប៉ុនក្នុងឱកាសទិវារំលឹកដល់ស្ត្រីទាសករផ្លូវភេទក្នុងសម័យសង្គ្រាមនៅថ្ងៃពុធទី14សីហានេះដែលផ្អែកទៅលើប្រវត្តិសាស្ត្រស្ត្រីប្រមាណ20ម៉ឺននាក់ត្រូវបានបង្ខំឲ្យធ្វើជាទាសករផ្លូវភេទបម្រើកងទ័ពជប៉ុននៅមុននៅក្នុងអំឡុងនៃសម័យសង្គ្រាមនៅក្នុងទីក្រុងស៊ីអូលស្ត្រីចំណាស់2នាក់ដែលធ្លាប់ធ្វើជាទាសករផ្លូវភេទកាលពីសម័យនោះបានដឹកនាំការធ្វើបាតកម្មដែលមានអ្នកគាំទ្ររបស់ខ្លួនប្រហែលជា3000នាក់ពួកគេបានធ្វើការប្រមូលផ្តុំនៅខាងមុខស្ថានទូតជប៉ុនប្រចាំនៅក្នុងទីក្រុងស៊ីអូលនិងបានជំរុញឲ្យប្រទេសជប៉ុនធ្វើការសុំទោសជាផ្លូវការនិងទាមទារឲ្យជប៉ុនសងជំងឺចិត្តនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានបង្កើតឲ្យមានភាពចម្រូងចម្រាសមួយកើតឡើងកាលពីអាណត្តិដំបូងរបស់លោកពីឆ្នាំ2006ដល់ឆ្នាំ2007ដែលលោកបាននិយាយថាគ្មានភស្តុតាងណាមួយដែលបង្ហាញថាយោធាជប៉ុនបានចាប់ជំរិតស្ត្រីឲ្យធ្វើការនៅក្នុងផ្ទះបន់នោះទេក្រុមបាតុករពាក្យច្រើនគឺជាសិស្សនិងនិស្សិតបាននាំគ្នាស្រែកពាក្យស្លោករបស់ខ្លួនទាមទារឲ្យរដ្ឋាភិបាលជប៉ុនធ្វើការសុំទោសនិងសងជំនុំចិត្តជាពាក់ព័ន្ធទៅក្នុងប្រទេសអ៊ីស្រាអែលវិញយើងឃើញថាទណ្ឌិតប៉ាឡេស្ទីនចំនួន26នាក់ត្រូវបានដោះលែងចេញពីពន្ធនាគារនៅក្នុងប្រទេសអ៊ីស្រាអែល
ចដែរនេះគឺជាក្តីរីករាយមួយសម្រាប់ក្រុមគ្រួសារជាច្រើនដែលបានទទួលនៅសាច់ញាតិរបស់ខ្លួនបានវិលត្រឡប់មកវិញហើយនេះគឺជាការវិលត្រឡប់របស់អ្នកទោសប៉ាឡេស្ទីនចំនួន26នាក់ចេញពីពន្ធនាគារនៅក្នុងប្រទេសអ៊ីស្រាអែលមកកាន់ទឹកដីប៉ាឡេស្ទីនវិញកាលពីថ្ងៃអង្គារម្សិលមិញក្រុមតំណិតប៉ាឡេស្ទីនដែលដំឡើងមកនេះគឺជាក្រុមអ្នកទោសត្រូវដោះលែងនៅដំណាក់កាលទី1ក្នុងចំណោមក្រុមអ្នកទោសចំនួន104នាក់ដែលពួកគេបានជាប់ឃុំនៅក្នុងពន្ធនាគារអរិយាពេលជាច្រើនឆ្នាំមកហើយនោះប្រធានាធិបតីនៃប៉ាឡេស្ទីនលោក Mahmoud Abbas បានស្វាគមន៍ក្រុមតំណិតប៉ាឡេស្ទីននៅក្នុងទីក្រុង Ramallah ក្នុងតំបន់ West Bank ហើយតាមប្រភពព័ត៌មានគឺបានឲ្យដឹងថាអ៊ីស្រាអែលបានដោះលែងអ្នកទោសប៉ាឡេស្ទីនគឺជាផ្នែកមួយនៃការធានាពីសហរដ្ឋអាមេរិកដែលសម្របសម្រួលឲ្យមានដំណើរការសន្តិភាពមួយឡើងសម្រាប់ភាគីទាំងពីរនៅតំបន់មជ្ឈិមបូព៌ាគួរឲ្យដឹងថាការចរចាដោះស្រាយតំបន់មជ្ឈិមបូព៌ាឡើងវិញនៅលើកទី2ត្រូវបានគេកំណត់ធ្វើឡើងនៅថ្ងៃពុធនេះទូរទស្សន៍ជនជាទីមេត្រីពាក់ព័ន្ធទៅនឹងប្រទេសចិនយល់ឃើញថាព្យុះទីហ្វុងនៅតែបន្តគម្រាមកំហែងនៅតាមតំបន់មួយចំនួនក្នុងទីក្រុងហុងកុងចាគឺនៅថ្ងៃពុធនេះខ្យល់ព្យុះទីហ្វុងឈ្មោះថាអ៊ុលទើចាគឺបានចាឈ្មោះថាអ៊ុលទើបានបោកបក់ងាករេឆ្ពោះទៅកាន់ចាគឺកាន់តែជិតទីក្រុងហុងកុងប្រទេសចិនដែលត្រូវបង្ខំឲ្យជើងហោះហើរជាច្រើនត្រូវផ្អាកដំណើរការហោះហើរជាបណ្ដោះអាសន្នចំណែកឯទីផ្សារបដូប្រាក់ជាច្រើនក៏ត្រូវផ្អាកបិទដំណើរការងារជាបណ្ដោះអាសន្នផងដែរបើតាមសេចក្តីរាយការណ៍ឲ្យដឹងថាការបក់ចាគឺការបោកបក់របស់ខ្យល់ព្យុះទីហ្វុងនេះគឺបានធ្វើដំណើរទៅកាន់កោះហុងកុងបានកើតឡើងបន្ទាប់ពីបានបោកបក់បំផ្លាញតាមតំបន់មួយចំនួននៅក្នុងប្រទេសហ្វីលីពីននាពេលថ្មីៗនេះស្របពេលជាមួយគ្នានោះអាជ្ញាធរនៅក្នុងតំបន់ក៏បានប្រកាសភាពអាសន្ននៅក្នុងកម្រិតខ្ពស់ជាលើកទី3ខណៈពេលដែលខ្យល់ព្យុះនេះបែរឈ្មោះមកកាន់ទីក្រុងហុងកុងនោះបុគ្គលិកផ្នែកព្យាករណ៍អាកាសធាតុបានដឹងថាភ្លៀងយ៉ាងខ្លាំងលាយឡំជាមួយនឹងខ្យល់បានបោកបក់នៅក្នុងល្បឿន139គីឡូម៉ែត្រនៅក្នុងមួយម៉ោងប៉ះពាល់តាមផ្នែកខ្លះៗនៅក្នុងទីក្រុងហុងកុងចំណែកឯជើងហោះហើរជាង200ត្រូវបានប៉ះពាល់ក្នុងនោះជើងហោះហើរចំនួន94ត្រូវលុបចោលទាំងស្រុងរីឯជើងហោះហើរចំនួន107ត្រូវបានពន្យាពេលបណ្ដោះអាសន្នគួរឲ្យដឹងថាទីផ្សារហិរញ្ញវត្ថុសាលារៀនកន្លែងធ្វើពាណិជ្ជកម្មនិងសេវាសំខាន់ៗក្រៅរដ្ឋាភិបាលក៏ត្រូវបានបិទមិនដំណើរការបណ្ដោះអាសន្នផងដែរខណៈពេលដែលព្យុះភ្លៀងនេះគឺបានបង្កធ្វើឲ្យមានការព្រួយបារម្ភនាពេលខាងមុខនោះលោកស្រីអ្នកកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិថ្មីៗនៅក្នុងវគ្គនេះដែលលោកអ្នកទើបតែបានតាមដានទេសនាចាប់តែប៉ុណ្ណេះសូមអញ្ជើញលោកអ្នកបន្តតាមដានទេសនាព័ត៌មានសហគមន៍នាពេលបន្តិចទៀតនេះ